ជំរាបសួរបងប្អូនជំរំជាទីគោរពថ្ងៃនេះគឺជាថ្ងៃអង្គារ៣រោចខែមិថុនាឆ្នាំវកអត្តសៈពុទ្ធសករាជ២៥៦០ត្រូវនឹងថ្ងៃទី១៤ខែកុម្ភៈគ្រិស្តសករាជ២០១៧នៅពេលនេះនាងខ្ញុំយូចន្ទធានីសូមអញ្ជើញបងប្អូនជំរំជាតិតាមដានទស្សនាព័ត៌មានសង្ខេបបន្តបន្តដូចតទៅ លោកសំរងស៊ីបញ្ជាក់ថាបកកាន់អំណាចកំពុងបង្ហាញកាន់តែច្បាស់ថាខ្លួននឹងចាញ់ការបោះឆ្នោតលោកណានៀងជាទីមេត្រីតាមការចុះផ្សាយរបស់គេហទំព័រមេនៈសេកាខ្មែរបានលើកឡើងឲ្យដឹងតាមរយៈប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានថ្លែងទៅកាន់អ្នកសារព័ត៌មានអន្តរជាតិនៅក្រៅការលៀនលែងពីដំណែងរបស់លោកថាថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាជាគណៈបកកាន់អំណាចបានដឹងច្បាស់ណាស់ថា បើមានការបោះឆ្នោតយុត្តិធម៌នៅពេលខាងមុខគណៈបកសង្គ្រោះជាតិដែលជាគណៈបកចំទាស់កំពុងមានប្រជាប្រិយភាពកាន់តែខ្លាំងឡើងដូច្នេះពួកគេបានប្រើប្រាស់គ្រប់មធ្យោបាយដើម្បីគៀបសង្កត់គណៈបកចំទាស់ដែលកំពុងមានប្រជាប្រិយភាពខ្លាំងគេហទំព័រមេនៈសេកាខ្មែរដដែលនេះបានលើកឡើងឲ្យដឹងបន្ថែមទៀតតាមរយៈលោកសំរងស៊ីបានពន្យល់តាមកម្មវិធីទូរទស្សន៍អន្តរជាតិអាស៊ាសេរីជាភាសាអង់គ្លេសដែលបានផ្សព្វផ្សាយកាលពីពេលកន្លងទៅ
ត្រូវបានគេនិរទេសទើបតែបានលៀនលែងពីតំណែងនៅក្នុងបទសម្ភាររបស់លោកសំរងស៊ីបានបញ្ជាក់ថាមូលហេតុដែលលោកហ៊ុនសែនចង់រំលាយគណៈបកសង្គ្រោះជាតិគឺពីព្រោះគាត់ដឹងថាគណៈបកប្រជាជនរបស់គាត់នឹងចាញ់គណៈបកសង្គ្រោះជាតិនៅក្នុងការបោះឆ្នោតខាងមុខប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានសង្កត់ធ្ងន់ថាបើទោះជាលោកបានលៀនលែងចេញពីមុខតំណែងប្រធានគណៈបកសង្គ្រោះជាតិក៏ពិតមែនតែគណៈបកសង្គ្រោះជាតិនៅតែមានភ
ដែលមានការគ្រប់គ្រងពីប្រជាពលរដ្ឋខ្មែរកាន់តែច្រើនឡើងច្រើនឡើង ប្រជាសាស្ត្រសហភាពអឺរ៉ុបបន្តតាមដានស្ថានភាពនយោបាយដែលកំពុងតានតឹងលោកអ្នកនាងជាទីមេត្រីព័ត៌មានមួយទៀតពីគេហទំព័រ ជាការឆ្លើយតបសហភាពអឺរ៉ុបបង្ហាញពីការព្រួយបារម្ភចំពោះស្ថានភាពបច្ចុប្បន្នហើយសន្យាបន្តផ្តល់ជំនួយសម្រាប់ការងាររៀបចំការបោះឆ្នោតខណៈគណៈកម្មាធិការអចិន្ត្រៃយ៍រដ្ឋសភានៅថ្ងៃទី13កុម្ភៈប្រជុំពិភាក្សាលើសំណើវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយអ្នកស្រីមូសុខហួរតំណាងនិងជាអ្នកទទួលបន្ទុកផ្នែកកិច្ចការបរទេសរបស់គណៈបកប្រឆាំងទៅជួបដំណាងសហភាពអឺរ៉ុបនៅកម្ពុជា គេហទំព័រវិទ្យុអេស៊ីសេរីដដែលនេះបានបញ្ជាក់នឹងបន្ថែមទៀតតាមរយៈការថ្លែងប្រាប់បន្តពីជួបមន្ត្រីសហភាពអឺរ៉ុបអ្នកស្រីមូសុហ៊ូឲ្យដឹងថាភាគីទាំងពីរជជែកពីការងារបច្ចេកទេសនៃដំណើរការរៀបចំការបោះឆ្នោតឃុំសង្កាត់ដែលនឹងត្រូវប្រព្រឹត្តទៅនៅខែមិថុនាខាងមុខសហភាពអឺរ៉ុបជាម្ចាស់ចំនួនផ្នែកថវិកាធំមួយដែលបានសន្យាផ្តល់ថវិកាប្រមាណ10លានដុល្លារដើម្បីទ្រទ្រង់ដល់ការងាររៀបចំការបោះឆ្នោតនៅកម្
ស្រីមូសុហួរបញ្ជាក់ថាស្ថានភាពនេះអាចប៉ះពាល់ដល់ការបោះឆ្នោតដោយសេរីនិងយុត្តិធម៌សូមឲ្យសហភាពអឺរ៉ុបសង្កេតមើលស្ថានភាពនយោបាយពេលបច្ចុប្បន្ននេះដែលអាចប៉ះពាល់ដល់សេរីភាពអ្នកទៅចុះឈ្មោះបោះឆ្នោតនិងគណៈបកដែលមកចុះឈ្មោះបោះឆ្នោតហើយសូមធានាឲ្យមានការបោះឆ្នោតមួយដោយសេរីនិងយុត្តិធម៌អ្នកស្រីមូសុហួរឲ្យដឹងបន្ថែមថា សហភាពអឺរ៉ុបឆ្លើយតបថាចំណុចថាវិការដែលផ្ដោតសម្រាប់ការបោះឆ្នោតបង្ហាញពីការព្រួយបារម្ភរបស់សហភាពអឺរ៉ុបចំពោះដំណើរការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាហើយសហភាពអឺរ៉ុបសន្យាបន្តផ្ដល់ជំនួយបច្ចេកទេសដល់កូចបដំណារីបកប្រឆាំងក៏ស្នើឲ្យសហភាពអឺរ៉ុបធានាពីសុខក្រិតភាពនៃបញ្ជីបោះឆ្នោតដោយធានាសុវត្ថិភាពនៃបញ្ជីបោះឆ្នោតគ្មានការលួចចូលទៅប្រព័ន្ធគ្រប់គ្រងទិន្នន័យ
គណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកុជបអះអាងថាសហភាពអឺរ៉ុបកំពុងសហការបានល្អនៅក្នុងកិច្ចការងាររៀបចំការបោះឆ្នោតនៅប្រទេសកម្ពុជាលោកហុងពុធានអ្នកនាំពាក្យកុជបបញ្ជាក់ថា ការរៀបចំបញ្ជីឈ្មោះបោះឆ្នោតដែលប្រជាពលរដ្ឋជាង80%បានចុះឈ្មោះជាការសហការល្អរវាងភាគីម្ចាស់ចំនួននិងភាគីពាក់ព័ន្ធអ្នកស្រីមួយសុហួរក៏ស្នើឲ្យសហភាពអឺរ៉ុបផ្តល់ថវិកាឲ្យទាន់ពេលវេលាដើម្បីធានាដល់ប្រសិទ្ធភាពការងាររៀបចំការបោះឆ្នោតហើយអ្នកស្រីក៏អំពាវនាវដល់សហភាពអឺរ៉ុបបន្ថែមថវិកាជួយដល់កុជបដើម្បីជំរុញដំណើរការងារប្រកបដោយភាពត្រឹមត្រូវ ដើម្បីឲ្យអង្គការសង្គមស៊ីវិលធ្វើយុទ្ធនាការក្នុងប្រទេសដើម្បីអប់រំអ្នកដែលបោះឆ្នោតឲ្យយល់ពីអត្ថន័យនៃសញ្ញាឆ្នោតឲ្យយល់ពីអត្ថន័យនៃការបោះឆ្នោតឃុំសង្កាត់កុជបដែលជាស្ថាប័នមួយទទួលប្រាក់ជំនួយពីសហភាពអឺរ៉ុបបញ្ជាក់ថាសហភាពអឺរ៉ុបក៏ធ្លាប់ផ្តល់ប្រាក់ជំនួយដល់កុជបយឺតពេលសហភាពអឺរ៉ុបពន្យល់ប្រាប់កុជបថាការទម្លាក់ប្រាក់យឺតរបស់ខ្លួនដោយសារនីតិវិធីទម្លាក់ប្រាក់ជំ
ប្រជែងការបោះឆ្នោតមិនស្មើភាពគ្នាលោកអ្នកនាងជាទីមេត្រីអ្នកខ្លាមើលដំណើរការបោះឆ្នោតនៅកម្ពុជាប្រយុទ្ធបារម្ភពីការត្រឡប់ថយក្រោយនៃការធ្វើដំណើរឆ្ពោះទៅការបោះឆ្នោតដោយស្មើភាពខណៈប្រធានគណៈបកប្រឆាំងធំជាងគេនៅកម្ពុជាលែងពីតំណែងនេះបើយោងតាមគេហទំព័រវិទ្យុអេស៊ីស្រីបានចុះផ្សាយឲ្យដឹងកាលពីម្សិលមិញនេះ ទោះបីជាយ៉ាងណាគណៈកម្មាធិការជ្រៀបចំការបោះឆ្នោតកោជបោះធានាថានឹងធ្វើការងារតាមទំនួលខុសត្រូវដើម្បីការបោះឆ្នោតនៅពេលខាងមុខរៀបចំឡើងតាមគោលការណ៍ដែលបានចែងការបោះឆ្នោតឃុំសង្កាត់ខិតចិត្តចូលមកដល់ក៏ប៉ុន្តែស្ថានភាពនៅមុនការបោះឆ្នោតហាក់កំពុងស្ថិតនៅក្នុងភាពស្មុគស្មាញនិងតឹងតែងគេហទំព័រ វិទ្យុអេស៊ីស្រីដដែលនេះបានចេញឲ្យដឹងបន្ថែមទៀតតាមរយៈលោកសំគុណធីមីនាយកប្រតិបត្តិអង្គការនៃហ្វេនដែលជាអង្គការខ្លមឺដំណើរការបោះឆ្នោតសម្ដែងការសោកស្ដាយបន្ទាប់ពីលោកដឹងថាប្រធានគណៈបកសង្គ្រោះជាតិលោកសំរងស៊ីដែលជាគូប្រកួតស្វិតស្វែងនិងប្រធានគណៈបកប្រជាជនកម្ពុជាលោកហ៊ុនសែនប្រកាសលាលែងពីតំណែងគួរឲ្យភ្ញាក់ផ្អើលលោកសំគុណធីមីប្រយុទ្ធបារម្ភថាការចាក់ចេញរបស់លោកសំរងស៊ីនៅពេលនេះ ការចាក់ចេញរបស់លោកសំរងស៊ីនៅពេលនេះអាចនឹងរង្គោះរង្គើដល់គោលការណ៍ប្រជាធិបតេយ្យស្មើភាពនៅក្នុងដំណើរប្រកួតប្រជែងការបោះឆ្នោតនាពេលខាងមុខនេះអ្នកជំនាញខ្លាមមើលការបោះឆ្នោតរូបនេះសង្កេតឃើញថាប្រជាប្រិយភាពរបស់លោកសំរងស៊ីមានកម្រិតខ្ពស់ជាងគេបើប្រៀបធៀបនឹងមេដឹកនាំគណៈបកប្រឆាំងដទៃទៀត លោកបន្តថាបើទោះជាមានបេក្ខជនជាច្រើនទៀតដែលនឹងអាចឡើងឈរកាន់តំណែងប្រធានបកប្រឆាំងក៏ដោយក៏លោកសំរងស៊ីនៅតែមានលក្ខណៈពិសេសប្លែកពីអ្នកផ្សេងទៀតការប្រកាសលាលែងរបស់លោកសំរងស៊ីកើតឡើងស្របពេលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដោយហាមប្រាមជនណាដែលបានប្រព្រឹត្តបទល្មើសមិនឲ្យដឹកនាំបកនយោបាយឬអាចរំលាយគណៈបកនោះចោលទៀតផង លោកសំរងស៊ីកំពុងរងការប្តឹងមួយចំនួនរបស់រដ្ឋាភិបាលនិងលោកនាយករដ្ឋមន្ត្រីលោកកំពុងរស់នៅនៅប្រទេសដោយសារតែរដ្ឋាភិបាលប្រកាសមិនឲ្យវិលជុលស្រុកវិញលោកជុងជុងងីធ្លាប់ជាមេធាវីការពារឲ្យលោកសំរងស៊ីនៅក្នុងរឿងជាច្រើននោះក៏សម្ដែងការសោកស្ដាយចំពោះការលាលែងរបស់កូនក្តីលោកនៅពេលនេះដែរ លោកសំគុណធីមីមើលឃើញថាគណៈកោបោះឆ្នោតកាន់តែគៀកចូលមកដល់សហគមន៍អន្តរជាតិនិងម្ចាស់ជំនួយមិនទាន់បំពេញតួនាទីរបស់ខ្លួនបានពេញលេញនៅឡើយនោះទេដើម្បីធានាប្រសិទ្ធភាពការរៀបចំការបោះឆ្នោតនៅកម្ពុជាលោកស្នើឲ្យសហគមន៍អន្តរជាតិធ្វើសកម្មភាពមឹងម៉ាត់បន្ថែមទៀតដើម្បីធ្វើយ៉ាងណាឲ្យគ្រប់គណៈបកនយោបាយទាំងអស់មានសេរីភាពនៅក្នុងការចូលរួមប្រកួតប្រជែងបោះឆ្នោតនៅឆ្នាំ2017និងឆ្នាំ2018ឲ្យបានស្មើភ
កម្ពុជាទម្លាក់រកបាត់ចោតលោកមន្ត្រីបកប្រឆាំងលោកអ្នកនាងជាទីមេត្រីព័ត៌មានបង្ហាញពីការយុត្តិធម៌ដាក់របស់សមាជិកសភាសហរដ្ឋអាមេរិកចំពោះការស្នើឲ្យទម្លាក់បាត់ចោតមកលើមន្ត្រីគណៈបកសង្គ្រោះជាតិត្រូវបានគេហៅទំព័រ វិស្យុអសិសរ័យបានចុះផ្សាយឲ្យដឹងថាសមាជិកសភាសហរដ្ឋអាមេរិកបានជំរុញឲ្យរដ្ឋាភិបាលដឹកនាំដោយលោកហ៊ុនសែនត្រូវទម្លាក់រាល់បាត់ចោតប្រកាន់កើតចេញពីរឿងនយោបាយទាំងអស់មកលើក្រុមថ្នាក់ដឹកនាំបកប្រឆាំង នឹងជាពិសេសអនុញ្ញាតឲ្យលោកសំរៀងស៊ីអាចវិលចូលស្រុកវិញដោយគ្មានការហាមឃាត់ឡើយការជំរុញនេះត្រូវបានមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលឆ្លើយតបថា
ដែលកម្ពុជាមិនមែនជាឧបករណ៍របស់សហរដ្ឋអាមេរិកដែលប្រទេសមហាអំណាចមួយនេះអាចបញ្ជាឲ្យធ្វើអ្វីមួយខុសពីច្បាប់របស់កម្ពុជានោះទេ ស្របពេលដែលការបោះឆ្នោតកាន់តែខិតជិតមកដល់ក្រុមសមាជិកសភាសហរដ្ឋអាមេរិកចង់ឃើញរដ្ឋាភិបាលកម្ពុជាឈប់ធ្វើទុកបុកម្នេញមកលើថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិជាពិសេសត្រូវធានាថាមេបក្សប្រឆាំងទាំងលោកសំរាំងស៊ីនិងលោកកឹមសុខាអាចរួចផុតពីការចោទប្រកាន់ពីតុលាការដែលកើតចេញពីសំណុំរឿងនយោបាយគេហទំព័រ ក្នុងលិខិតនេះគឺស្នើរដ្ឋមន្ត្រីការបរទេសរបស់ខ្លួនដែលទើបឡើងកាន់តំណែងថ្មីក្នុងរដ្ឋបាលលោកប្រធានាធិបតីដូណាល់ត្រាំគឺលោករីឆេលសនក្នុងលិខិតនេះគឺស្នើរដ្ឋមន្ត្រីការបរទេសអាមេរិកថ្មីត្រូវយករឿងបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាធ្វើជារឿងអធិភាពដាក់បញ្ចូលនៅក្នុងគោលនយោបាយការបរទេសរបស់សហរដ្ឋអាមេរិកសម្រាប់ប្រទេសកម្ពុជា លើពីនេះរដ្ឋាភិបាលកម្ពុជាត្រូវតែទម្លាក់រាល់មកចោលប្រកាន់ដែលកើតចេញពីរឿងនយោបាយទាំងអស់មកលើក្រុមថ្នាក់ដឹកនាំគណៈបកប្រឆាំងនិងឈប់ធ្វើទុកមុខម្នេញមន្ត្រីប្រឆាំងព្រមទាំងត្រូវអនុញ្ញាតឲ្យលោកសំរាំងស៊ីអាចវើចូលស្រុកវិញដោយគ្មានការហាមឃាត់ថ្វីត្បិតយ៉ាងណាក៏ដោយនៅក្នុងលិខិតរបស់ក្រុមសមាជិកសភាសហរដ្ឋអាមេរិកបន្តថា ក្រោយពីរដូវកាលបោះឆ្នោតជាតិឆ្នាំ2013ដែលធ្វើឲ្យបកកាន់អំណាចស្ទើរតែបាត់បង់អំណាចរបស់ខ្លួនមកគឺថ្នាក់ដឹកនាំបកប្រឆាំងទាំងលោកសំរាំងស៊ីនិងលោកកឹមសុខាបានប្រឈមមុខទៅនឹងបទចោទប្រកាន់និងការស៊ើបអង្កេតប្រមត្តជាច្រើនដែលកើតចេញពីរឿងនយោបាយហើយបន្ទាប់មក លោកសំរាំងស៊ីត្រូវបានគេបង្ខំឲ្យចាកចេញពីប្រទេសនៅមិនអោយវិលចូលស្រុកវិញស្របពេលដែលលោកកឹមសុខាបានឃុំខ្លួនឯងនៅទីស្នាក់ការបកអស់ជាច្រើនខែ អ្វីដែលរដ្ឋតែរំខានខ្លាំងបំផុតចំពោះបកប្រឆាំងគឺរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងស្នើធ្វើវិសោធនកម្មច្បាប់នយោបាយដែលអាចឈានទៅដល់ការរំលាយគណៈបកប្រឆាំងលោកអាឡិនលូវែនថលនិងលោកស្ទីវឆាបតលើកឡើងថាការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំ2017និងការបោះឆ្នោតជាតិនៅឆ្នាំ2018គឺជាគន្លឹះដ៏រឹងមាំនៃរបបលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសកម្ពុជាដូច្នោះពួកលោកសង្ឃឹមថ
อติพิบสำหรับกรณียกไม้กาบอร์เตสหรัฐอเมริกในขนมประเทศกัมพูชีกระทรวงการบอร์เตอเมริกไอดาตุนติสำคัญโครงการเตะต้องจมูกในรัฐบาลกัมพูชีดำใบทวยานะไอกาบอชนาคำมุกนี้ไอทวล้างดาวสหกรมอันตรายชีวิตตกจัดบานกรมสมาชิกสภาสหรัฐอเมริกได้นี้บานเป็นเจ้าแท้ดำใบไอปาริยาการนโยบายในกัมพูชีมีเพียบออกประสาวงกึตัวตายรัฐบาลกัมพูชีตุ่มเละบัดเจ้าประกันเซมเซงการจิ้นปีเรื่องนโยบายหมดเลิกกรมเมดักนอมปะประชันในชบรมค้านพร้อมแต่งอนุญาตอัยลูกซอมเรียซีเวอร์โจสระเวงให้อนุญาตอัยมีนกรมเนี่ยสังเกตการไอกรีดโจเตอร์บอมปิงการเงี้ยกรมมันเดิลบัชนาแตงอจีทำไมมาดองเตี้ยกรมสมาชิกสภาอเมริกแตงปีรูปนี้บันออฟออสซาโต้จุบโลริทิลสันบันคล้ายชีรอดมันตรายการบริเตทไม่สหรัฐอเมริกให้ปุ่นโลกหนึ่งเทเวการเงี้ยชมวยคณิตนำไปเทเวอัยมีนการกรุบสัตว์มนุษย์และที่ประชีตปไตยหนึ่งการกรุบฉบับในเครื่องปฏิกรรมปุจิบันไทม์เตี้ยเนี่ยจำนวนได้ทะเลเนคันโจยจงแวะจอดสลาริทนิพนมเป็นทานลุยได้ปุกเกจูลอายกรมหุ่นโลนนิ่งจิตติเมตรัยกระเล็กมกไอปรมีนบางแห่งปีปัญหาได้ทะเลระบบโปรดเนคันโจยจงแวะริทนิพนมเป็นตะบันเกหะตมปอสำเร็จในประเทศทัปไต VOD บรรจบสายดังแท้โปรดมีจำนวนได้ทะเลจำนวนหนึ่งกรมหุ่น OCIC ในขนมคันโจยจงแวะจอดสลาริทนิพนมเป็นทาเจนเนี่ยลวดหยกในระบบปุเกแต่งบ่มเปี้ยนแต่ออยกรมหุ่นทเวกาอัพผิววันเกฮะตมปอสำเร็จในประเทศทัปไต VOD ดดานนี้บานบัญชีไอเดงบันทามเตี้ยตามระยะการปรับเนื้อซาปรมินกราวการตอวันในสลาคันจุลจงแวะในทั้งไงจันตีดับใบไข่กุมเพะชั้นน้ำปีปอนดับประปีกันลองเตยทำไมทำไมนี้ดำนางปูรอดโลกเจียสพานเมียนประสาทะสลาริทนิพนมปิ้งบานทรงอนุประโยคปีรถาพิบาลกัดได้ระบบปูรอดจัดใบรอยหิตะในคันจุลจงแวะจุลออยเตยกรมฮอนโอซีไอซีทเวกาอภิวันได้มันบ้านจุนดำนังมนดอลปุกวัดนิวเตลูกบันทามปิดไงตีมาภัยมวยไข่มินิชนำปีปอนดับประมวยกันลองเตนี้สลากรองสมอนุประโยคเตยลุนยุโรมันไรกัดในประเจจนปีร้อยแปดสับประมวยเบียดสามสับประปีให้ตาดัจเจสมบัติอรบักล้วนให้บ้านจุลเตยเอากรมฮอนโอซีไอซีลุยในปุกวัดแต่มาดองแต่นี้เจกมณฑรบอไอยดอมอภิบาลที่นี่พนมเป็นโดยเฉพาะลูกเจเจทานนี้มันแมนเจเซตะกัดตีบซาเซรายนุเตก็
ជាសេដ្ឋកិច្ចកុម្មុយនីដែលមានន័យថាចាប់ពលលោកឲ្យទទួលយកតែម្ដងហើយដីពួកលោកសុទ្ធតែមានលិខិតស្នាមនិងមានលិខិតគតិយុត្តទាំងអស់ដែលខាងរដ្ឋបាលខណ្ឌជ្រោយចង្វានៅក្នុងតំបន់នឹងទទួលស្គាល់ថាស្របច្បាប់ ពលរដ្ឋម្នាក់ទៀតលោកម៉ៅវ៉ាន់តេងនិយាយថាគ្រួសារលោកប៉ះពាល់ដីទំហំជាង 6% អភិបាលរងរាជធានីភ្នំពេញលោកមានច័ន្ទយ៉ាដាមានប្រសាសន៍ថាការចោទប្រកាន់របស់ពលរដ្ឋដែលថាសាលារាជធានីភ្នំពេញលួចដីពួកគេលួចនោះជាការមូលបង្កាច់លោកបន្តថាសាលារាជធានីភ្នំពេញនៅតែរក្សាគោលការណ៍ដោះស្រាយដោយឲ្យពលរដ្ឋទទួលសំណងដល់ភាគរយនៃផ្ទៃដីដែលបានកាន់កាប់ លោកបន្តថែមថាយើងនៅតែរក្សាគោលការណ៍នៅក្នុងការផ្ដល់គោលនយោបាយដោះស្រាយជូនគាត់10%ដែលគាត់កាន់កាប់នេះគឺជាគោលការណ៍មួយដែលយើងបានគិតគូរយ៉ាងច្បាស់លាស់មុនយើងដាក់ចេញ ក្រុមពលរដ្ឋអាហាងថាពួកអ្នកចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុន OCIC តាំងពីឆ្នាំ2011ចាប់តាំងពីក្រុមហ៊ុននោះទទួលបានសិទ្ធិវិនិយោគធ្វើក្រុងរណបនៅខណ្ឌជ្រោយចង្វាហើយពលរដ្ឋបានតវ៉ាតាំងពីពេលនោះរហូតមកដល់ទាមទារដោះស្រាយសំណងតាមតម្លៃទីផ្សារអាមេរិកជប៉ុនកូរ៉េខាងត្បូងស្នើក្រុមប្រឹក្សាសន្តិសុខប្រជុំបន្ទាន់ក្រោយព្យុងយ៉ាងបាញ់មីស៊ីផ្គើសហគមន៍អន្តរជាតិ លោកអ្នកនាងជាទីមេត្រីងារមកឯព័ត៌មានអន្តរជាតិពីគេហទំព័រថ្មីៗបានចុះផ្សាយឲ្យដឹងថាភ្លាមៗបន្ទាប់ពីកូរ៉េខាងជើងបាញ់មីស៊ីលនៅថ្ងៃទី12ខែកុម្ភៈអាមេរិកនិងសម្ព័ន្ធមិត្តពីរទៀតគឺជប៉ុននិងកូរ៉េខាងត្បូងបានស្នើកប់ប្រជុំកិច្ចបន្ទាន់ក្រុមប្រឹក្សាសន្តិសុខនៅបេជីងចំណាត់ការលើរដ្ឋកុម្មុយនីស្តមួយនេះកាប់បាញ់មីស៊ីលនៅថ្ងៃទី12គឺជាសកម្មភាពបំពានលើកទី1របស់កូរ៉េខាងជើងក្នុងឆ
ដែលបានបញ្ជាឲ្យរដ្ឋាភិបាលកម្ពុជាបន្តបង្កើនការប្រឹងប្រែងដើម្បីកាត់បន្ថយការបំពុលទឹកនិងបរិស្ថានក្នុងប្រទេសកម្ពុជាកាសណានេះធ្វើឡើងក្រោយព្យុងយ៉ាងនៅថ្ងៃទី 13 ខែកុម្ភៈបញ្ជាក់ថាការសាកល្បងមីស៊ីតដែលដឹកនាំបញ្ជាផ្ទាល់ដោយមេដឹកនាំកម្ពូលគឹមចុងអ៊ុនគឺជោគជ័យសារព័ត៌មានរដ្ឋកូរ៉េខាងជើងKCNA ផ្សាយថាមីស៊ីតដែលបាញ់នេះជាប្រភេទមីស៊ីចម្ងាយមធ្យមសេរីថ្មីភូកូសុងធូដែលអាចបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរបានមីស៊ីនេះត្រូវបានអភិវឌ្ឍចេញពីមីស៊ីប៉ាលីស្ទិកបាញ់ពីនាវាមួយទឹកដែលធ្លាប់ជោគជ័យក្នុងការសាកល្បងកាលពីខែសីហាឆ្នាំ 2017
Brazil hay ban chom pet dai prathanithapdei Donald Trump kompong chuop chmuoy nang niyurop mantrey chopon Shinzo Abe dai chika pat ni ai chika salabong pratikam prathanithapdei Donald Trump dai teup chok kan donnai pirot Florida lok Trump nang niyurop mantrey Abe ko ban chinh tlaing ka phliem phliem nabei chloy top te nang sakamapheap bongko reung robos Korea khang cheung ប្រធានាធិបតីអាមេរិកបានសន្យាចំពោះមុខមេដឹកនាំជប៉ុនថាអាមេរិកនឹងឈរជាមួយនឹងជប៉ុន១%ដើម្បីទប់ទល់ទៅនឹងការគំរាមកំហែងទាំងឡាយលើសពីនេះលោកត្រាំក៏ទំនងជាពិចារណាលើការដាក់ទណ្ឌកម្មថ្មីទៀតរួមទាំងការរឹតបន្តឹងហិរញ្ញវត្ថុបង្កើនវត្តមានយោធាទាំងផ្លូវអាកាសនិងផ្លូវគោកនិងដំបងក្បែរឧបទ្វីបកូរ៉េព្រមទាំងពង្រីកប្រព័ន្ធការពារមីស៊ីលផងដែរ លោកអ្នកនាងជាទីមេត្រីព័ត៌មានសង្ខេបរបស់ក្រុមការងារនាងខ្ញុំនៅពេលនេះបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំរស់សមារីយ៉ាសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកនាងដែលបានតាមដានទស្សនាព័ត៌មានទាំងនេះតាំងពីដើមរហូតដល់ទីបញ្ចប់នៅពេលនេះនាងខ្ញុំរួមជាមួយនឹងក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា